សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីនេះគឺជា SCP 3899វាគឺជារថយន្តដឹកទំនិញដែលមានរ៉ឺម៉កសណ្ដោងនៅពីក្រោយហើយវាមានពណ៌ខ្មៅទោះមើលទៅដូចជាឡានធម្មតាក៏ប៉ុន្តែវាមិនមែនជាឡានធម្មតាឡើយ SCP 3899ដែលវាមានឥទ្ធិពលមិនធម្មតាលេចឡើងដោយចៃដន្យនៅលើផ្លូវ highway ដែលនៅក្នុងទ្វីបអាមេរិកនៅពេលវាបង្ហាញខ្លួនវានឹងបង្កើនល្បឿនភ្លាមភ្លាមៗហើយនឹងទៅដល់អ្នកដំណើរដែលកំពុងបើកបរនៅលើផ្លូវយ៉ាងញាក់ផ្អើលទាំងមិនដឹងខ្លួនទោះបីជាឡានដឹកទំនិញមើលទៅធម្មតាក៏ប៉ុន្តែ វាមានល្បឿនលឿនខ្លាំងណាស់គឺ420គីឡូម៉ែត្រក្នុង1ម៉ោងឬក៏267ម៉ៃក្នុង1ម៉ោងនៅពេលដែល SCP 3899មកដល់ជិតឡាន វានឹងបាត់ខ្លួនភ្លាមភ្លាមៗហើយវានឹងលេចចេញសែងពណ៌ខ្មៅអាប់ដូចជាពពកអញ្ចឹងហើយវានឹងលេចចេញមកវិញនៅកន្លែងផ្សេងផ្សេងៗទៀតដែលមានចម្ងាយប្រហែល300ម៉ែត្រពីកន្លែងដែលវាបាត់ខ្លួនដំបូងហើយនៅពេលដែលវាលេចចេញមកនឹងមានសែងពណ៌ខ្មៅក្រាស់អាប់ហើយ SCP 3899គឺវាចេញតែពេលយប់ប៉ុណ្ណោះថ្ងៃគឺវាមិនចេញឡើយ SCP 3899គឺវាបង្កគ្រោះថ្នាក់ខ្លាំងណាស់នៅលើផ្លូវ highway មានដូចជាគៀឡានគេឲ្យក្រឡាប់ពីលើផ្លូវនិងទៅបុកពីក្រៅឡានឲ្យឡានខូចនិងកឡានកឡាប់ជាដើមហើយក៏មានគ្រោះថ្នាក់ដល់អ្នកបើកបរដែរដែលបើកនៅពេលយប់ស្ងាត់តែម្នាក់ឯងក៏ប៉ុន្តែភាគច្រើនអ្នកបើកបររថយន្តមិនបានស្លាប់ឡើយហើយអ្នកទាំងអស់គ្នា នៅពេលព្រឹកឡើងអ្នកដែលត្រូវ SCP 3899បុកឬក៏ធ្វើឲ្យខូចខាតឡានពេលយប់ព្រឹកឡើងដឹងតែមានសម្បត្តិមួយដែលផ្ញើមកយ៉ាងអាកំបាំងដែរនៅក្នុងសម្បត្តិនោះនិយាយថាសុំទោសរាល់ការខូចខាតការប្រយប់មិញហើយនៅក្នុងសម្បត្តិនោះក៏មានលុយជាច្រើនដែរដែរឲ្យអ្នកដែលរងគ្រោះប្រយប់មិញអញ្ចឹងណាហើយគេសន្និដ្ឋានថា SCP 3899ជាអ្នកផ្ញើមកគឺដើម្បីសងការខូចខាតដល់អ្នកដំណើរនៅលើផ្លូវ highway ដែល SCP 3899បុកការប្រយប់មិញហើយវីដេអូយើងក៏ចប់បាយបាយជួបគ្នានៅវីដេអូក្រោយ។